ឧបនាយករដ្ឋមន្ត្រីសកខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃច័ន្ទនេះបានក្រើរំលឹកអញ្ញាធិការក្រោមមកប្គបថាការបង្ក្រាបដែលហឹង្សាពិទ្ធរដ្ឋអំណាចលឿអ្នកតវ៉ារិទ្ធគុណរដ្ឋាភិបាលនឹងជួយផ្ដោផលចំណេញឲ្យក្រុមជំទាស់លោកសកខេងថ្លែងដូចនេះក្នុងពិធីប្រកាសផ្លាស់បដូរអភិបាលខេត្តបៃលិនថ្មីដោយដាក់អ្នកស្រីបានស្រីមុំភរិយាអតីតមេបញ្ជាការផ្នែកក្រហមលោកអ៊ីឈៀនជាអភិបាលខេត្ត រដ្ឋមន្ត្រីក្រសួងហាផ្ទៃដ៏មានឥទ្ធិពលរូបនេះលើកឡើងថាក្រុមជំទាស់រដ្ឋាភិបាលតែងសាក់លបងភៀបអត់ធ្មត់របស់អាញាធិបតេយ្យតាមរយៈការធ្វើសកម្មភាពតវ៉ានានារដ្ឋមន្ត្រីក្រសួងហាផ្ទៃនឹងជាអនុប្រធានគណៈបកប្រជាជនកម្ពុជារូបនេះបានមានប្រសាសន៍ថាបើយើងដូចថាយើងនឹងវិធានការទប់ទល់ដល់ម្ពឺហង្សា អានឹងបានហើយគេបានហើយព្រោះពពុះនឹងចង់បានអានឹងបាទអ្នកដែលគេធ្វើគឺចង់បានចឹងដើម្បីគេពិរិទ្ធគេហៅថាレス हेड ផនឬក៏តេលហៃកោក្នុងការពិឆានបាទនេះជាបញ្ហាចឹងហើយយកចិត្តទុកដាក់បញ្ហាដោះស្រាយដោយសន្តិវិធីការថ្លាយរបស់លោកសូខេងកើតមានគណៈមានគំនិតក្នុងការចាប់ចងចាត់វិធាននៃការច្បាប់នឹងពេលខ្លះមានដល់ទៅអំពើអង្សា លើបណ្ដាសកម្មជនបច្ចឹមទាស់នឹងអ្នកតាវ៉ាជាពិសេសទៅលើក្រុមគ្រួសារដែលជាស្រ្តីតាវ៉ាប្រជាជននៃការចាប់ខ្លួនស្វាមីរបស់ពួកគេដែលជាសកម្មជនគណៈបក្សសង្គ្រោះជាតិដាក់ពន្ធនាគារបើយោងតាមគណៈបក្សសង្គ្រោះជាតិសកម្មជនបកនិងក្រុមគ្រួសាររបស់ពួកគេយ៉ាងតិច20នាក់ បានរងគ្រោះអំពីអំពើហិង្សាវេទនដល់ជនមិនស្គាល់មុខនានាតាំងពីដើមឆ្នាំ2020មកក្រមស្រ្តីថ្ងៃសោកដែលតែងតែចេញទៀមទីឲ្យមានការដោះលែងសមាជិកក្រុមគ្រួសារដែលមានអតីតភិបជាមួយបាក់សង្គ្រោះចិត្តកំពុងជាប់ពន្ធនាគារក៏លើកឡើងអំពីអំពីអំពើហិង្សាដែលបង្កលើពួកគេពីសំណាក់กองកម្លាំងសន្តិសុខតាមបណ្ដាខេត្តនានានៃរាជធានីភ្នំពេញផងដែរអ្នកស្រីសេងចន្ទថនភរយាលោកសុនថនអតីតសមាជិកក្រុមប្រឹក្សាខេត្តកំពង់ធំ មកពីគណៈបក្សសង្គ្រោះជាតិតែងចិញ្ចតវ៉ាឲ្យដោះលែងស្វាមីដែលជាប់ឃុំតាំងតែពីខែមីនាមកកាលពីខែកញ្ញាអ្នកស្រីត្រូវបានกองកម្លាំងសន្តិសុខខណ្ឌ7មករាចាប់បោកផ្ទប់នៅថ្នល់ក្រៅរបងផ្ទះលោកអក្សរណងការនគរបាលជាតិនិតសវឿនឲ្យរងរបួសយ៉ាងដំណំអមឡងពេទ្យតវ៉ាមេផ្ទះវ័យ48ឆ្នាំរូបនេះថ្លែងថាអ្នកស្រីក្នុងក្រមស្រ្តីថ្ងៃសុក្រប្រកាន់គោលការណ៍សន្តិវិធីមិនដែលមានចេតនាអ្វី មានជាប់ផលចំណេញឬសាក់លបងឲ្យអាញាធិប្រើអង្គហ៊ុនសាមកលើខ្លួនឡើយប៉ុន្តែសូមធ្វើជាធម្មតាធម្មតាហើយត្រែកឲ្យដាស់លែងកលលែងជាងពីតែប៉ុណ្្នឹងឯងអត់មានចង់ឆ្លួតជាមួយវិទ្យាការីឬក៏ចង់ឆ្លួតជាមួយអ្នកណាម្នាក់ឬពួកខាងក ਲਾ ការឫសារីសាស្ត្រនេះទៅគឺពួកខ្ញុំនេះគឺសតវិទីតែម្ដងឲ្យពួកគេទេដែលធ្វើអំពើអស់តឹងមកលើពួកខ្ញុំចា៎ អ្នកស្រីសេងចន្ទនក៏បានដាក់ពាក្យបណ្ដឹងទៅតុលាការរដ្ឋាភិបាលពេញផងដែរករណីដែលកុងស៊ុលតេសុកម្នាក់នោះចាប់ទាញបោកអ្នកស្រីផ្ទប់នៅក្នុងធ្នល់បើតាមអង្ការលីកាដូតាំងតែពីខែមិថុនាឆ្នាំ2021ក្រុមគ្រួសាររបស់អតីតសមាជិកគណៈបច្ចម្ពទត្រូវបានអូសទាញតរធាក់នឹងវេយដំអំឡុងពេលដែលពួកគាត់តវ៉ាដើម្បីអំពាវនាវឲ្យមានការដោះលែងសមាជិកក្រុមគ្រួសាររបស់ពួកគេគូបញ្ជាក់ថានេះជាលើកទី2ឲ្យ ដែលលោកសុខខេងថ្លែងសាស្ត្រស្រាឌៀងគ្នានេះលោកធ្លាប់បានអព្ភវនីយ៍កាពីខែសីហាឲ្យអាញ្ញាធរកំប្រះហ ংস ាលពរ័តដើម្បីបញ្ជៀសនៅអវ័យដែលលោកហៅថាបព្វเดវត្តពណ៌រីកាពេរិទ្ធនីភ្នំពេញខ្ញុំអូនឆេងពវអេ